ម៉េចកូនពុកអើយអង្ការបានពុកមកផ្ទះវិញខ្ញុំឆ្ងល់ហ្នឹងនេះនេះមិនចាំហើយមកជិះកាលមកទៅផ្ទះវិញមិនអញមកនៅវត្តហើយអញទៅផ្ទះមិនចាំកូនផ្ទះក្នុងបរិយាយើងបប៉ុណ្ណាណៃពុកអើយវិឡាហុំបប៉ុណ្ណាណៃស្គមស្កៃពុកឯងមិននៅពុកឯងជិះទៅនៅវត្តហូបចុកមិនគ្រប់គ្រាន់ទេណាពុកខ្លាចពុកឯងឈឺទេមិនទៅពុកឯងនៅផ្ទះជាមួយកូនពុកឯងចង់ហូបអីក្តាមអាឡាស្កាទៅបកងស្អីក៏កូនទិញអត់ដែរហើយមិនក៏ពុកឯងចង់ទៅនៅវត្តវិញងូឯងចង់ឯងចង់និយាយថាចង់ស្អីឯវ៉ៃវ៉ាន់ក្តាមអាឡាស្កាបកងឯណាតែខ្ញុំនិយាយសំខាន់គឺអញចង់មកវត្តហើយមកវត្តខ្វះខាតទៅសំខាន់អញបានសុំសិលអញបានស្ដាប់ពធរមួយនៅនោះអាចចង់អញទៅផ្ទះអញផ្ទះចង់ទៅពេលណាក៏បានដែរប៉ុន្តែចង់និយាយថាអញស្គាល់ផ្លូវទៅហ៎ហើយមិនមកយកអញជីផុសអាប់ទៅក៏បានអញដើរទៅក៏បានលុយហាត់ប្រានយីយូរៗទៅចង់អញទៅផ្ទះពួកឯងតែអាយុប៉ុណ្្នឹងឯងតែរកអីគេឲ្យស្ដាប់ពធរស្ដាប់អីពីមុនសាប់ទឹកឡើងឲ្យខ្ញុំជូនទៅតារោខេសោះហ្នឹងមិនអញមិនផ្សេងឥឡូវនេះសាពួកឯងមកកោអញពេកសំខាន់ឯងអត់ដែរនៅផ្ទះទេហើយឲ្យអញទៅនៅផ្ទះទៅម្នាក់ឯងកំងតម៉ោចម្នាក់ឯងរួចអាពៅនោះចឹងណាអាក្តាប់អាពៅនោះយីពីអូយលេងចុះលេងឡើងគប់ចុះគប់ឡើងជួយក៏បានអញពោតតែញឹកអ្នកទៅអញដល់ប៉ុណ្្នឹងអញអត់ចង់នៅផ្ទះទេអញចង់មកវត្តហើយឈប់មកមកនេះអញអើយបានទេពុកឥឡូវបាយជិះច្រើនទៅខ្ញុំទាញឡានទៅយកពុកពីវត្តទៅវិញមកណែអបែហើយតើជិះច្រើនអញលុកលេខទូរស័ព្ទឲ្យបានបានបាយបាត់អូខេអូយបងទៅយកបានទៅអីបើគាត់ចង់នៅវត្តនេះហ្នឹងអាកត្តញ្ញូគាត់នៅវត្តហ្នឹងតែសារតែឯងហ្នឹងនៅផ្ទះអុកលុកគេងលេងតូគាត់ហ្នឹងបានគាត់នៅវត្តអញទេទៅគាត់ប្រមាណដងណាគាត់ចង់ប្លុកលេខអញចោលទៀតតែសារអីតែសារគាត់ធុញនៅផ្ទះហ្នឹងបានគាត់បាននៅវត្តហ្នឹងអូយគាត់អ្នកចង់នៅវត្តខ្លួនឯងសោះគាត់អ្នកចង់នៅវត្តខ្លួនឯងសោះឪយើងឈឺច្រើនណាស់មិនដូចឪគេណាក៏លោយកប្រលប់គាត់ឈឺទៅនៅវត្តសាចាលោកតាអាចារ្យអីហ្នឹងនិយាយជីហ្នឹងមានមើលអីគាត់បានអើជីជីហត់ទៅតែឆ្នាំឯគាត់តើនិយាយទៅទៀតនិយាយទៅអាលើទួលទីឯហ្នឹងទៅចុះទៅចុះបញ្ចូលគាត់ឲ្យគាត់មកផ្ទះវិញហើយនឹងបាបបើគិតជីបាបវិញហើយបាប9ឯងបាបតែ1អូយមកឆ្លត់បាប10ហ្មងទៅបាបស្មើគ្នាមិនធ្វើចែកបាបស្មើអញទៀតណាទៅចុះទៅអើគាត់មកផ្ទះទៀតលោកកូនថ្នាក់ថ្ងៃនេះអារម្មណ៍ល្អមែនមកសុភះអញដល់វត្តទេអញមានលោកគេវើយអឺជិះស្មើតែបាយលោកនេះនេះអញគាត់ស៊ីសោះបែសោះអញរៀនធរណាហើយយ៉ាងម៉េចមកលេងសុភះអញមកមានកាយខ្ញុំចង់មកហោហៅបាយទៅផ្ទះវិញហ្នឹងស្អីអាក្តាប់អញច្រឡំមាត់ហើយអាពៅអញប្រាប់បាយច្បាស់ដោយសារអញហ្នឹងមកអញនៅវត្តទេព្រោះអញនៅផ្ទះកោអញពេកអញគ្មានដាក់ដេកគ្មានបានពូននេះទេជួងកងអាយគប់នេះគប់នោះវងពោក្បាលអញក៏មានដែរអញទៅពេទ្យតែយកដោយសារអីទៅផ្ទះទៅអាទៅកាចុះប៉ែទៅក្រៅអូខេទៀតណាព្រឹកថ្ងៃអាចចង់កោះរំលឹងអញនឹកមែនអញចាំវិញមែនអញព្រឹកជុំនំអញអញ្ចឹងអញ្ចឹងទៅហើយមិនញ៉ាំទៅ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 អូនជ័យជ្រាវខណាហ្នឹងខ្ញុំខត់ជឿជាក់អស់កម្លាំងអូមិនឃើញណាថ្មៃគូអេមិនខាញ់គុកអីខ្ញុំអូយ៉ាប់ទៅឯងខ្ញុំអញឃើញអញលឿងស្មោះស្មោះលោកមុនមកខ្ញុំពាក់លឿងដល់សារខ្ញុំមកហៅពួកឯងនៅវត្តយូរទៅខ្ញុំពាក់លឿងដូចលោកប្រោយនេះឥឡូវនេះខ្ញុំប្រឡងស្មោះលោកមុនមកខ្វាញ់គុំឯងតោះទៅផ្ទះវិញឯងពុកទៅណាផ្ទះហេអញទៅទេអញឆ្លងណាអញទៅឯងតាមជំរឿនអញមែនអាប្រេកណាអញអាក្តឹបអាកូនពៅមកហៅហើយនៅតាមទៅទៀតដឹកក៏មកអាពៅក៏មកអុយឥឡូវដល់ឯងមកជំរឿនយូរហើយអញប្រាប់ថាអញដេញទៅវិញអាយខ្ញុំដឹងថាពុកមិនស្រួលខ្លួនហ្នឹងហើយបានខ្ញុំខំប្រឹងមកហៅពុកទៅផ្ទះឲ្យពុកនៅវត្តហ្នឹងហើយមានបញ្ហាទៅវាអត់មានអ្នកមើលអំតើមាននិយាយជីតាជីមើលហើយអូយគាត់សាចាស់ចាស់ទិញក្រមមកទីនោះពីណាជួយពីណាពុកអូយនេះឥឡូវពុកនេះជួយទិញសារ៉ៃសមុទ្រស៊ីបែបប៉ារីសមកពីបារាំងល្អណាពុកអញអស់កម្លាំងមិនអត់ទិញយកមកឲ្យពុកហ្នឹងព្រោះខ្ញុំដឹងថាពុកអស់កម្លាំងហើយហត់ច្រើនអើយអបែក
ហើយមិនទិញសាច់គោបកងមកសាច់គោពូតិឈាមមកហើយអូនរុកឡាយមកអូនទៅអញមានកម្លាំងជាងអាសាច់គោបកងហ្នឹងឯងបានគុកឡើងជាអាស៊ីតហ្នឹងជួយឆ្លាក់ដៃឆ្លាក់ជើងហ្នឹងអានេះពូហូបទៅនេះស្រ័យសមស៊ីបែប៉ារីនេះព្រឹកមកក្របល្ងាចមកក្របពុកហូបទៅគឺវាជួយបំពេញអាជាសាច់ពេកដែលពូពុកចង់ហ្នឹងគឺវាជួយបំពេញឲ្យតែម្ដងមានអីពិបាកផងពុកហូបជួយជំនួយបានច្រើនណាស់ពុកអាហ្នឹងមកក្របមកពីបារាំងព្រឹកមកក្របល្ងាចមកក្របមកពីព្រឹកពីរាំងឯងបាទហើយពុកជិះបារាំងមកពីម៉ាត់ដែរទៅអីអញចិត្តទៅមកពីរាំងឯងមកនេះមកពីបារាំងពុកមកបារាំងមកឥឡូវពុកចេះពុកអត់ជឿមានជំនឿលើខ្ញុំបើថាពុកមិនជឿទេខ្ញុំនាំពុកទៅហាងបងហេបើអញសុខចិត្តអញប្រាប់អញដូចជាមិននេះដូចមិនសុខចិត្តទៅដល់កន្លែងហាងគេមកខ្ញុំនាំពុកទៅហាងជួបតែហាងនិយាយចឹងមកអញទៅមកពុកឡានទៅហើយបើថាអញប្រាប់អញរុំអញច្បាស់ហ៎មកឥឡូវជួបទៅមកជួបអញទៅវ៉ាវអូបងសួរបងសួរលោកម៉ាបសែលអូអត់ប្រាំងហ្នឹងហើយពុកអញនិយាយមួយគាត់ទៅបងសួរប៉ាបសែលអាយកេឡាទីអាស៊ីវ្រេខ្ញុំសួរលោកគ្រូខ្ញុំខ្មែរទេខ្ញុំខំតែនិយាយថាបងសួរលោកប៉ាបសែលអាយកេឡាទីអាស៊ីវ្រេសុំសួរថាសុំទៅលោកស្រីម៉ងប្រហែលហើយអត់ចាប់ដាប់ចាប់ដាប់ទេបាទនេះដល់មកតែមកដល់នឹងភ្លាមដូចជាមានអារម្មណ៍ប្លែកមែនទេលោកចេះបងស្រីគាត់ថាអត់ជឿខ្ញុំទិញស្រ័យសមត្ថភាពបែបនេះពីបងហ៎ចាគាត់ថាស្រ័យសមត្ថភាពមកកំប៉ុងគាត់ថាមកជួយកម្លាំងគាត់បានច្រើនមែនគាត់អត់ចង់ជឿខ្ញុំងងគាត់ដល់ហាងហ្មងបងបងនេះលោកពុកមានខិតគេផ្សាយនៅប្រព័ន្ធអនឡាញឥឡូវកំពុងតែផ្ទុះខ្លាំងជាប្រភេទអាហារបងប្អូនស្រ័យសមត្ថមកពីប្រទេសបារាំងគឺចំណួយខ្លាំងជាងគេគឺដល់សុខភាពលោកពុកដូចថាលោកពុកវ័យចំណាស់ហ្នឹងហើយចាឈឺស្លាក់ដៃស្លាក់ជើងឈឺខ្នងឈឺឆ្អឹងឈឺឆ្អែងអីហ្នឹងគឺត្រូវហើយ stress កេងអត់លក់ប្រវាក់ចាស់ប្រវាក់កេងហើយនឹងយកឡើងគាត់បត់ជើងញាក់ញាប់អីអញ្ចឹងពេលហូបអាហ្នឹងទៅទៅភ្លឺកេងទៅភ្លឺហ្មងចាជួយសម្រួលកាពះពោះរៀនទៀតហើយធ្វើឲ្យលោកពុកមានកម្លាំងចាទោះបីយើងវ័យចំណាស់ហ្នឹងហើយក៏នៅតែមានកម្លាំងដែរអញ្ចឹងលោកពុកវ័យអាយុ60ជាងអញ្ចឹងលោកពុកពិសាមួយថ្ងៃពីរដងម្ដងតែមកគ្របបានហើយចាបើវ័យក្មេងដូចខ្ញុំអញ្ចឹង4ដល់ពេលល្ងាចពីមុនបាយប៉ុន្តែវ័យលោកពូអញ្ចឹងតែពីគ្របបានហើយផឹកមួយល្ងាចមុនបាយសុំសួរបន្តិចមួយស្រីចង់សួរថាចេះអាហ្នឹងអត់មានប៉ះពាល់មួយឆ្នាំ8អត់មានទេលោកពូព្រោះអីអានេះប្រភេទជាប្រភេទអាហារបំពេញសុខភាពអ្នកខ្លះគាត់ផឹកថ្នាំ5 10មុខអីក៏អត់មានប៉ះពាល់ដែរព្រោះអីអានេះទៅជំនួយបន្ថែមពីលើថ្នាំដែលយើងប្រើប្រាស់មានចាបំពេញដើម្បីសុខភាពយើងប្រសើរជាងនឹងទៅទៀតចាហើយព្រោះអីសបោអ្នកដូចថាភ្ញៀវគាត់ខ្លាចគាត់ថាព្រោះថ្ងៃគាត់ផឹកអូថ្នាំច្រើនប្រភេទហ្នឹងខ្ញុំខ្លាចថាអានេះប៉ះពាល់អីប៉ុន្តែខ្ញុំប្រាប់គាត់អីប្រាប់ថាអានេះវាជាប្រភេទអាហារបំពេញទៅបើជំនួយសុខភាពដល់ការសុខភាពប្រសើរឡើងវិញអត់មានតែកង់ជាមួយថ្នាំអីទេចាចង់បានអញ្ចឹងព្រោះខ្ញុំសុខថ្ងៃខ្ញុំមានថ្នាំឱសថរបស់ខ្ញុំគឺមានថ្នាំបាត់លើឈាមចឹងទៅណាហោថ្នាំទឹកនោមផ្អែមទឹកនោមផ្អែមចាហើយទឹកនោមឆ្អែអូអត់សំទុះមួយណាបាទជួយជាអីបាទអានេះជួយខ្លាំងជាងគេគឺទឹកនោមផ្អែមអ្នកលើឈាមអីគឺទៅទឹកស្ករខ្ញុំមានខ្ញុំរៀបអាថ្នាំទឹកនោមផ្អែមឥឡូវបើស្បាននឹងមកគឺខ្ញុំបន្ថយទៅវិញចាំបន្ថយនេះមកណាវិញទៅទឹកជាស្ករបានល្អជួយកាត់បន្ថយអីជាខ្លាញ់ជាអាស៊ីតអីគឺជួយផ្អែមបាទអរគុណតែឃើញអីដល់មកអញជួយជាអញជួយជាឯងព្រោះអញមកគេប្រោះខ្មៅឲ្យមកយើងដាក់ដុកដាក់ដុកជាស្អីអូយអត់ប្រេចហើយបាទអរគុណណាស់ជាមួយបាទបាទចាអរគុណចាំចាំឲ្យគេវាខ្ចប់ជូនណាបាទអរគុណអរគុណណាស់ជាមួយអឺអត់តែអឺជួយជួយលាស្រ័យសមុទ្រអូកាលីកស្ពីរូលីណាស៊ីបៃប៉ារីនាំចូលពីប្រទេសបារាំងជាអាហារបំពេញជំនួយសុខភាពដល់អស់បំផុតសម្រាប់មនុស្សគ្រប់វ័យមានច្រើនដំណាក់ចាត់ចែង25ខាត់គ្រប់ផងដែរទំនាក់ទំនងតាមលេខទូរស័ព្ទ090 033 077 2 09 888ឬ Facebook Page ស៊ីបៃប៉ារីឬអាចអញ្ជើញមកកាន់ហាងផ្ទាល់ដែលមានអាសយដ្ឋានផ្ទះលេខ 360AB ផ្លូវជាតិលេខ 1 សង្កាត់ឆ្នោតអង្គរទី 2 រាជធានីភ្នំពេញ